លើកឲ្យណូឲ្យលើកឲ្យណូឲ្យយោបាទជួយបាទទេឲ្យចូលថ្នាក់បាទអូយឡែនបាទឥឡូវលើកឲ្យឡែនឡែនបាទទាញមកខ្សែត្រង់នេះអូយបាទឡែនអូយបាទស្រីវបាទបើយើងសាច់ទី2បាទឡែនអត់ចិត្តទេបាទបើយើងណាលេវអធិស្ឋានបាទលើសុំសងសឹកឡែនទៀតបាទបើយើងណាបាទសូមធ្វើការសងសឹកស្មាត់ឡែនមកយើងមកឡែនថ្ងៃនេះមកស៊ីដល់ទឹកដីតែម្ដងមកយើងមកសាច់ទី2ឥឡូវបន្ទុក3ទល់នឹង5បាទ3ទល់នឹង5ពីស្មាត់ឡែនឥឡូវយើងតាមដានទស្សនាបន្តទៀតសវ៉ាលើកទៅពីស្មាត់ឡែនបាទបន្ទុក3 5ទៅហើយបាទល្អមែនទេបាទសេវ៉ាអូយបាទសេវ៉ាឡែននេះនៅតែល្អបងប្អូនយើងមកនេះលឿនទៀតបងប្អូនយើងឥឡូវបន្ទុក4ទល់នឹង5បាទល្អមែនតើបងប្អូនយើងជំរឿមើលបាទស៊ីទៅខាងម្ចាស់ផ្ទះពីសាច់បានទេបងប្អូនយើងនេះបាទថ្ងៃនេះបងប្អូនយើងបាទឥឡូវទស្សនាបន្តទៀតបងប្អូនយើងបន្ទូ4ទូនឹង5ទៅពីឡែធ្ងន់ធ្ងន់បាត់ហ្វីលីបាត់ហើយបាទឡែនទៅធ្ងន់ធ្ងន់ណាបងប្អូនយើងហើយបាទសេវាគាត់នេះវាយចូលពិបាកយកបាទវាយចូលពិបាកយកណាបាទចាប់សេវា2បងប្អូនយើងឥឡូវយើងតាមដានទស្សនាបន្តទៀតសេវាលើកមកពីស្មាត់លេវបាទលេវ5បាទឡែន4ចូលថ្នាក់ហាក់លីណាឥឡូវលើកឲ្យឡែនឡែនបាទញាក់សាច់បបយើងហើយបាទបាំងមួយអំបីគ្មាននៅក្នុងកៅភ្នែកទេបាទសម្រាប់ឡែននិងលីណាបបយើងហើយបាទសរសើរមែនទែនបបយើងមិនថាល្អឥឡូវទស្សនាបន្តទៀតសេវាលើកទៅពីស្មាត់ឡែនឡែនតឲ្យបាទប៉ិតប្លេបន្តិចទៀតហើយបាទស្ដាយមែនទែនបបយើងបាទឥឡូវយើងដូរសេវាវិញទៅខាងក្រុមបាទស្មាត់នូបរិវែងក៏ដូចជាស្មាត់លេវបុរាណបបយើងគាត់3ពេញសាច់ណាម្ចាស់ផ្ទះឥឡូវមកពីលេវលេវមកឲ្យចូលថ្នាក់លីណាលើកឲ្យឡែតឡែតបោះមួយទៀតនេះអស់លីងតែម្ដងបងប្អូនយើងមកប្រើបច្ចេកទេសល្អមែនទែនបាទស្មាត់ឡែនឥឡូវយើងទស្សនាបន្តបាទសេវាទៅទៅហើយនោះបាទចូលគេបណ្ដោយបាទចូលគេបណ្ដោយមកក្របនេះបងប្អូនយើងមកស្មាត់លោចាប់អត់បានទេឥឡូវបន្ទុក5ស្មើអូយបាទសេវាទៅលឿនលឿនមែនទែនបងប្អូនយើងហើយបាទ5ស្មើបាត់ហើយបាទតាមដានទស្សនាបន្តទៀតបន្ទុក5ស្មើទៅឲ្យជួថ្នាក់បាលេវលើកឲ្យលេខបោះមួយទៀតយកបានពីឡែនលើកឲ្យឡែននេះអូយបាទល្អមែនទែនបាទស្មាត់ឡែនឥឡូវនេះ6ទល់នឹង5បាទលើសមួយវិញហើយពីខាងស្មាត់ឡែនបាទល្អមែនទែនបងប្អូនយើងបាទឥឡូវយើងទស្សនាបន្តទៀតបងប្អូនយើងទៅឲ្យចូលថ្នាក់បាននោះឥឡូវនេះចាញ់ក្រៅបាទទៀតហើយបាទបន្ទុក7ទល់នឹង5បាទល្អមែនទែនបាទសេវាឡែននេះបងប្អូនយើងហើយបាទនោះចាប់អត់បានទេបងប្អូនយើងហើយបាទសាច់ទី2នេះកាន់តែក្តៅសាច់ទៅបាទអាម៉ាស៊ីនកាន់តែបាទគេហៅថាក្តៅទៅកាន់តែបាទកាន់តែជក់ទៅជក់ទៅបាទបើម៉ូតូគេហៅរត់បាទផ្លូវឆ្ងាយកាន់តែក្តៅម៉ាស៊ីនកាន់តែជក់ខ្យល់ទៅឥឡូវទៅទៀតខ្សែត្រង់អូយបាទមកររបស់ស្មាត់ឡែននេះ3ក៏រត់ជាប់គ្នាឥឡូវដូរលីងបាត់ហើយ8ទល់នឹង5ធ្វើការដូរលីងទៅខាងក្រុមបាទស្មាត់លេវបាត់ហើយបាទល្អមែនទែនថ្ងៃនេះបងប្អូនយើងហើយបាទពីខាងក្រុមស្មាត់ឡែនឥឡូវទស្សនាបន្តទៀតបងប្អូនយើង9ទល់នឹង5ឈូតកបាល់នេះអត់ឆ្លងទេបងប្អូនយើងបាទនេះយ៉ាងណាទេបាទស្មាត់លេវនេះដូចតែអត់សូវសប្បាយចិត្តទេជាមួយនឹងដៃគូបាទអត់សូវសប្បាយចិត្តជាមួយនឹងខាងស្មាត់លេវទេអអជាស្រ័យបាទស្មាត់នូបាទដូចជាអត់ត្រូវគ្នាទេបងប្អូនយើងណាបាទការប្រកួតនេះគេថាស៊ីសេវាស្មាត់ឡែនច្រើនមែនទែនឥឡូវយើងទស្សនាបន្តទៀតបន្ទុក5ទល់នឹង9ទៅហើយចេញក្រៅបាត់ទៀតហើយបងប្អូនយើងបាទដូរសេវាវិញឥឡូវយើងទស្សនាសេវាមកពីឡែនមកចូលថ្នាក់លេវបាទលើកឲ្យនោះណូនេះអូយបាទនោះអុកល្អមែនទែនបាទនោះនេះគាត់ទីខូចសេវាពេកបងប្អូនយើងបាទចាប់សេវាឡែនអត់សូវបានបងណាបាទស្ដាយដែរបងប្អូនយើងបាទបើសិនជាចាប់សេវាបាននេះគឺមិនងាយទេបងប្អូនយើងថាមិនងាយបាំងនោះហើយក៏មិនងាយបាំងលេវទេបងប្អូនយើងដាច់ទៅដាច់មកល្អមែនទែនគូនេះបាទសាច់ទី1នេះគឺជ័យជំនះបានទៅខាងភ្ញៀវបាទស្មាត់ឡែនលីណាមកសាច់ហើយឥឡូវនេះខាងបាទស្មាត់លើសងសឹកទៅឲ្យចូលថ្នាក់លីណាបាទលើកឲ្យឡែនឡែននេះត្រាវែនេះបងប្អូនយើងហើយបាទអត់ជាប់ទេបាទត្រាវែខ្លីមកក្របនេះនោះចាប់អត់ជាប់ទេបងប្អូនយើងហើយបាទដូរសេវាវិញឥឡូវតាមដានទស្សនាសេវាមកឲ្យចូលថ្នាក់លេវអូយបាទសេវាធ្ងន់ធ្ងន់មែនទែនលើកឲ្យណូអាយយោ អត់ជួយបានទេបាទនោះអុកបងប្អូនយើងអើយបាទមកគ្រាប់មកនេះបាទប៊ីសឡើងទៀតបងប្អូនយើងបាទជើងក្រោមអែបាទសម្រាប់បាទខាងលីណាឡៃហ្នឹងបងប្អូនយើងហើយបាទដល់ហើយបាទបដូរបដូរដល់ហ្នឹងបាទពីសាច់នេះបើឈ្នះគឺក្រែដែរបងប្អូនយើងណាបាទក្រែដែរបាទចូលលៀនណាបាទចូលលៀនណាឥឡូវតាមដានទស្សនាសេវាលើកទៅពីរតនាហើយលេវបាទឥឡូវទៅហើយទៅហើយចូលថ្នាក់បាទអូយឡែនបាទឥឡូវលើកឲ្យឡែនឡែនបាទទាញមកខ្សែត្រង់នេះអូយបាទឡែនអូយបាទស្រាវហ่าបងប្អូនយើង បែកចាអើយ ទាញមកល្អមែនទេមកក្របនេះបងប្អូនយើងឲ្យពីសម្បត្តិឡែនឥឡូវតាមដានទស្សនាបន្តទៀតបងប្អូនយើង9ទូនឹង5ក្របចូលថ្នាក់បាត់ហ្វីលេបាត់ហើយឥឡូវយើងទស្សនាបន្តទៀតសេវាលើកទៅពីសម្បត្តិលេវលេវទៅឲ្យចូលថ្នាក់បាឡែនបាទលើកឲ្យលីណានេះបាទលីណាបាទលីណាល្អមែនទេថ្ងៃនេះគេថាទម្រង់លីណាគឺលះលះល្អបងប្អូនយើងហើយបាទបាទទស្សនាបន្តទៀតបងប្អូនយើងស៊ីវ៉ាមកឲ្យចូលថ្នាក់បាទមនុស្សបាទឥឡូវនេះលើកឲ្យឡែតឡែតអូឡែវអធិស្ឋានបាទពីរនេះគឺឈ្មោះស្តៀងគ្នាទេបងប្អូនយើងលេវឡែនលេវឡែនគឺបាទវិញ admin ណាបងប្អូនយើងបាទវិញ admin ណាបាទវាយញាក់សាច់ដូចគ្នាបងប្អូនយើងឥឡូវយើងតាមដានទស្សនាបន្តទៀតសេវាបាទទៅពីលេវបាទចូលបាទអាយ៉ាស្ទើបអម្ដងឲ្យហាក់លីណាបោះមួយសិនយកបានពីបូរ៉ាន់លើកឲ្យលេវលេវបោះមួយទៀតយកដៃអូយបងប្អូនយើងប៊ីបាទប៊ីនឹងអត់បានបន្ទុទៀតបងប្អូនយើងឲ្យមិញនេះបាទបាទសេអត់ចង់ត្រូវទៀតបងប្អូនយើងបាទលើ6ទល់នឹង9ឥឡូវយើងទស្សនាបន្តទៀតបងប្អូនយើងសេវាលើកទៅពីលេវទៅឲ្យកោងចេញក្រៅបាត់ហើយបាទទស្សនាបន្តបាទសេវាមកពីឡែនឡែនមកធ្ងន់ធ្ងន់ចូលថ្នាក់លេវឥឡូវកែកែមួយទៀតដកបញ្ចូលសិនពីលេវបាទនេះចេញក្រៅបាត់ហើយបងប្អូនយើងបាទលេវបាទលេវបាទក្របនេះគឺបដូរដល់ហើយបាទលេវឥឡូវបន្ទុក10ទល់នឹង6អូយបងប្អូនយើងទប់ជាប់ឬអត់ទេបាទសេទី2ឥឡូវជក់ចិត្តមែនទែនបាទចុងសាច់ហើយឥឡូវមកទៀតពីឡាញឈូតកមួយទៀតនេះអស់អាលីងតែម្ដងបាទអស់អាលីងតែម្ដងមកក្របនេះបងប្អូនយើងហើយបាទបាទបន្ទើឡើងហើយបងប្អូនយើង11ទល់នឹង6បាទទប់ជាប់ឬមិនជាប់ទេបងប្អូនយើងបាទពីខាងក្រមបាទសម្បត្តិលេវបងប្អូនយើងបាទឥឡូវយើងទស្សនាបន្តទៀតបងប្អូនយើងបាទឱកាសតាមបាទ7 13ពាក់ម៉ាឡេបាទឥឡូវនេះទស្សនាបន្តទៀតបងប្អូនយើងបាទឡែន13ហើយបាទចេញក្រៅបាទទស្សនាបន្តទៀតបងប្អូនយើងឥឡូវសេវាទៅឲ្យជួកញ្ញាំហាក់លីណាបាទឲ្យឡែនឡែនទូរនេះយកបានមកវិញពីបូរ៉ាន់លើកឲ្យលេវលេវនេះអូយបាទល្អមែនទេមកគ្រាប់នេះឥឡូវ8ទល់នឹង13ហើយបាទចាំមើលតាមតាន់ឬអត់បងប្អូនយើងបាទឥឡូវទស្សនាបន្តទៀតបងប្អូនយើង8ទល់នឹង13ទៅឲ្យចូលថ្នាក់លីណាស៊ីបាត់ហើយបាទស៊ីសេវាមកគ្រាប់បាត់ទៀតហើយបងប្អូនយើងហើយបាទ9ទល់នឹង13បាទអាយ៉ាឥឡូវទស្សនាបន្តទៀតសេវាលើកទៅពីបាឡេវបាទលេវទៅឲ្យតាក់ប៉ាលីហើយបងប្អូនយើងមកគ្រាប់នេះបាទឥឡូវទស្សនាឱកាសយក14បានទេពីឡែនមកឲ្យចូលថ្នាក់ម៉ានូបាទបូរ៉ានលើកឲ្យលេវលេវបោះមួយនេះអូយបាទអស់អាលីងតែម្ដងបាទអស់អាលីងតែម្ដងមកគ្រាប់នេះបងប្អូនយើងហើយបាទឥឡូវយើងទស្សនាបន្តទៀតបងប្អូនយើងឱកាសតាម8អាយ៉ូបាទស៊ីលីណាបាត់ទៀតហើយអាយ៉ាអាយ៉ាបងប្អូនយើងឥឡូវពិន្ទុ9បាទមកហើយបងប្អូនយើងបាទពិន្ទុ9 13បាទបងប្អូនយើងទស្សនាបន្តទៀតបាទឱកាសតាមបន្តទៀតពីលេវទៅប្លុកដល់ចូលថ្នាក់ឡែនអាយ៉ាម៉ានូផ្ទះដាច់បាត់ហើយអាយឥឡូវនេះ11បាទ11 13អាយ៉ាឡើងហើយបាទឡើងហើយបងប្អូនយើងចុងសិតបាទចុងសិតនេះគឺយើងបាច់រោវិញពីខាងបាទសម្រាប់ឡែនលីណាបាទចាប់សេវាស្ទើប្រអប់របស់ខាងលេវអត់បានឥឡូវនេះ11 13បាទទៅឲ្យតាក់បាលេបាទអើយបងប្អូនយើងបាទបងប្អូនយើង13ពីឡែនបន្ទុ11ពីស្មាត់លេវចូលទៅមកអាយ៉ាបាទលើកឲ្យម៉ាណូនេះបាទល្អវិញហើយបងប្អូនយើងណាពីខាងស្មាត់លេវម៉ាណូបាទបន្ទុនេះគេហៅបន្ទុបុកពោះបាទបុកពោះទាំងសងខាងបាទខាងលើបន្ទុនេះគេបុកពោះជាងហើយ។ បាទមកនេះដាច់ឆ្ងាយឥឡូវតាមចតនហើយបាទ11 13ខុសត្រូវគ្នា2ពងទេឥឡូវលើកទៅពីស្មារតនាបន្តទៀតជួកញ្ញាបាទហាក់លីណាលើកឲ្យឡែននេះចូលថ្នាក់អូយបាទទៅទៅហើយបងប្អូនយើងមកល្អមកនេះប៉ុន្តែបាក់បាយជាងក្រៅបាទទេ បាំងបាល់ដូចម៉ែ បាទឥឡូវនេះឱកាសយក14 set point បានទីពីស្មាត់ឡែនឡែនមកចូលថ្នាក់លើបាទលើកឲ្យណូនេះបាទកូនមនុស្សបងប្អូនយើងណាវិញស៊ីនមកពីខាងទឹកដីខេត្តព្រៃវែងបាទណូក៏ល្អបងប្អូនយើងប៉ុន្តែគាត់ណាគាត់សៀងស្ទើចាប់សេវាបន្តិចបងប្អូនយើងបាទស្មាត់ណូព្រៃវែងណាទស្សនាបន្តទៀតបងប្អូនយើង11 13ឥឡូវទៅហើយហើយជួបខ្ញុំលីណាអាយ៉ាបាទលើកឲ្យឡែនឡែនខ្សែត្រង់អូយបាទញាក់សាច់បងប្អូនយើងបាទបាក់អត់ជាប់ទេ បាំងវិញ បាទបាក់អត់ជាប់ទេបាទឥឡូវទស្សនាបន្ត13 11បោពីឡែនចូលថ្នាក់ម៉ានូឲ្យយកលៀមមកដោយលីណាដាច់បាត់ហើយបងប្អូនយើងបាទលីណាបាទលីណាដាក់បាច់បាត់ហើយបាទនេះលៀនឥឡូវ14 set point បាននៅខាងក្រុមបាទសមត្ថឡែនលីណាបាត់ហើយល្អមែនទេបងប្អូនយើងមកនេះបាទស្ដាយមែនទេម៉ានូគាត់ចាប់សេវាបាទមកវេបាត់ហើយមិញនេះបងប្អូនយើងឥឡូវនេះឱកាសផ្ដាច់មកហើយចូលថ្នាក់លើអាយ៉ាអាយ៉ាបាទឲ្យម៉ានូជាប់បាក់បាត់ហើយអត់ចាញ់ទេបងប្អូនយើងអត់ចាញ់ទេអាយយនោះដល់ហើយបាទឥឡូវជួយនេះសេទី2នៅតែបានខាងក្រុមបាទសមត្ថឡៃលីណាដដែលដល់បន្ទុក15ទូនឹង11គ្រាប់បាទទៅខាងក្រុមបាទសមត្ថលើបាទហើយអរគុណច្រើនមែនទេបងប្អូនយើង។